ម្ចាស់កសិដ្ឋានចិញ្ចឹមត្រីដ៏ធំមួយនៅស្រុកថៃសំងំចិញ្ចឹមត្រីត្រូនែលជិត20ឆ្នាំផ្គត់ផ្គង់ទៅកាន់ទីផ្សារខ្ទង់30តោនក្នុងមួយខែអ្នកខ្លះច្រឡំថាជាត្រីធម្មជាតិសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះនៃកសិដ្ឋានចិញ្ចឹមត្រីត្រនេលដ៏ធំដែលបងប្អូនបានឃើញនៅក្នុងវីដេអូនេះគឺជាកសិដ្ឋានមួយកន្លែងដែលគាត់បានចាប់ផ្ដើមក្នុងការចិញ្ចឹមត្រីត្រនេលនៅក្នុងប្រទេសថៃដំបូងគេតែម្ដងផ្ដើមចេញពីអ្នកដែលគាត់ធ្លាប់តែចិញ្ចឹមត្រីចម្រុះនៅលើផ្ទៃដីរហូតដល់2000រៃបងប្អូន2000រៃហ្នឹងប្រសិនបើយើងគិតជាចំនួនហិកតាគឺខ្ទង់300ហិកតាជាងជាអ្នកចិញ្ចឹមត្រីចម្រុះទេប៉ុន្តែនៅក្នុងពេលមួយហ្នឹងគឺគាត់ប្រមូលផលត្រីណាហើយគាត់បានប្រទះឃើញត្រីទន្លេនឹងមួយហើយត្រីហ្នឹងគឺជាប្រភេទត្រីដែលយើងអាចនេសាទបានពីទន្លេអីទេហើយគាត់បានមើលឃើញថាត្រីហ្នឹងគឺដោយសារតែប្រជាកសិករឬក៏ម្ចាស់កសិដ្ឋានតូចធំនៅក្នុងប្រទេសថៃហ្នឹងគឺអត់មានពីណាគេចាប់អារម្មណ៍ចំទេអញ្ចឹងបើសិនបើអាស្រ័យផលពីការនេសាទទាំងស្រុងប្រកបណាវានឹងខ្សត់ទៅខ្សត់ទៅតម្លៃវានឹងកើនឡើងអនាគតទៅទៀតយុវជនថៃក្មេងៗហ្នឹងនឹងអត់ស្គាល់ត្រីត្រនេលហ្នឹងទេអញ្ចឹងគាត់ក៏ចាប់អារម្មណ៍ឃើញថាត្រីហ្នឹងវាអាចកែច្នៃធ្វើទៅជាម្ហូបបានយ៉ាងច្រើនមុខហើយវាសម្បូរសាច់អត់សូវមានច្រើនទេគាត់ក៏មើលឃើញកន្លែងហ្នឹងឯងដែលជាឱកាសមួយពីព្រោះថាត្រីចម្រុះដែលគាត់ចិញ្ចឹមមកជាយូរណាស់មកហើយហ្នឹងគឺប្រជាជនថៃឬក៏ម្ចាស់កសិដ្ឋានតូចធំហ្នឹងក៏គេនាំគ្នាចិញ្ចឹមដែរអញ្ចឹងឱកាសប្រកួតប្រជែងហ្នឹងវាខ្ពស់តែប្រសិនបើគាត់ងាកមកចិញ្ចឹមត្រីដែលអត់ទាន់មានអ្នកណាចិញ្ចឹមហើយក៏ជាប្រភេទត្រីដែលវាខ្សត់ប្របាក់រោពីទន្លេមកទៀតវាជាឱកាសល្អដូច្នេះហើយនៅក្នុងកំឡុងឆ្នាំ2009ហ្នឹងគាត់ក៏ចាប់ផ្ដើមសិក្សាពីបច្ចេកទេសចិញ្ចឹមដែលគាត់បានទៅរៀននៅណាទេគឺគាត់បង្កាត់ពូជដោយខ្លួនឯងហើយគាត់ដកពិសោធន៍ដោយការអនុវត្តជាក់ស្ដែងគាត់បានជីកស្រះនៅលើផ្ទៃដីចំនួន1ไร่ដើម្បីធ្វើការដាក់ចិញ្ចឹមត្រីទន្លេហ្នឹងដើម្បីបង្កាត់ពូជអីដោយខ្លួនឯងចឹងទៅអញ្ចឹងនៅពេលដែលគាត់មានបទពិសោធន៍ក្នុងការចិញ្ចឹមត្រីជាច្រើនមុខហើយអញ្ចឹងចំពោះការចិញ្ចឹមត្រីទន្លេវាអត់មានអីពិបាកទេត្បិតថាវាងាយស្រួលចិញ្ចឹមហើយវាអត់ពិបាកនៅក្នុងការគ្រប់គ្រងវាអត់សូវមានជំងឺវាអត់សូវមានបញ្ហាដូចត្រីផ្សេងៗទៀតទេក៏ប៉ុន្តែជាបញ្ហាចម្បងហ្នឹងគឺវាធំយឺតគេហៅថាគាត់ចំណាយពេលឡើងមួយឆ្នាំហើយប៉ុន្តែត្រីហ្នឹងវាអត់ទាន់បាន1គីឡូទៀតហើយគាត់ចំណាយពេលមួយឆ្នាំទៀតដើម្បីធ្វើការតាមដានចិញ្ចឹមអញ្ចឹងនៅពេលដែលត្រីនឹងវាមានអាយុ2ឆ្នាំត្រីនឹងវាចាប់ផ្ដើមមកក្បាលវាមានទម្ងន់ត្រឹមតែ1គីឡូ7ខាំទេក៏ប៉ុន្តែជាតម្រូវការទីផ្សារគឺគេអត់ចង់បានត្រីដែលវាតូច1គីឡូ7ខាំសម្រាប់ត្រីទន្លេគឺវាតូចទេចំពោះត្រីទន្លេមួយគឺគេចង់បានប្រភេទត្រីធំៗដែលមានទម្ងន់ចាប់ពី3គីឡូឡើងទៅអញ្ចឹងដើម្បីឲ្យបំពេញតម្រូវការទីផ្សារបានជាប្រភេទត្រីធំគាត់ត្រូវចំណាយពេលរហូតដល់3ឆ្នាំឯណោះក្នុងរយៈពេល3ឆ្នាំហ្នឹងត្រីដែលគាត់ដាក់ចិញ្ចឹមនៅក្នុងស្រះហ្នឹងគឺមានអាខ្លះ3គីឡូអាខ្លះ2គីឡូអាខ្លះឡើងរហូតដល់4គីឡូឯណោះអញ្ចឹងគាត់មើលឃើញថា
ឥឡូវហ្នឹងគឺវាមានឱកាសទីផ្សារហើយហើយវាអត់មានអ្នកណាចិញ្ចឹមទេគាត់អាចចាប់ដើមទៅវាដំបូងគេអញ្ចឹងវាជាឱកាសក៏ប៉ុន្តែបញ្ហាដ៏ចម្បងហ្នឹងគឺវាចំណាយពេលរហូតដល់3ឆ្នាំទើបគាត់អាចចាប់លក់បានអញ្ចឹងវាត្រូវចំណាយពេលលុយពីព្រោះថាត្រីហ្នឹងវាជាប្រភេទត្រីដែលស៊ីសាច់វាត្រូវការប្រូតេអ៊ីនរហូតដល់ 40% ឯណោះអញ្ចឹងគាត់ត្រូវចំណាយលុយជារៀងរាល់ថ្ងៃដើម្បីទៅទិញនុយត្រីនុយល្អៗហ្នឹងយកមកឲ្យវាស៊ីហើយគាត់មានអារម្មណ៍ថាបាក់ទឹកចិត្តដែរពីព្រោះគាត់ស្រឡាញ់ប្រភេទត្រីហ្នឹងមែនតើក៏ប៉ុន្តែគាត់នៅតែជំនឿធ្វើការពង្រីកផ្ទៃដីដើម្បីចិញ្ចឹមត្រីហ្នឹងណារហូតដែលគាត់អាចប្រមូលផលត្រីនៅក្នុងស្រះទី1របស់គាត់ទៅគាត់ក៏ចាប់ផ្ដើមធ្វើការប្រកាសលក់នៅក្នុងកំឡុងពេលហ្នឹងគឺដោយសារត្រីហ្នឹងវាតិចតួចអញ្ចឹងគាត់ទៅថាប្រជាពលរដ្ឋនៅក្នុងខេត្តរបស់គាត់ហ្នឹងក៏ទិញទៅក៏វាអស់ដែរហើយគាត់ក៏ចាប់ផ្ដើមពង្រីកទៅទៀតដល់ពេលគាត់ពង្រីកបានចំនួនរហូតដល់5ស្រះមានថាគាត់ចិញ្ចឹមប្រដាប្រដាគ្នា5ស្រះដល់ពេលមួយហ្នឹងទៀតគាត់ចាប់ផ្ដើមប្រមូលផលទៀតដែរពេលហ្នឹងឯងដែរគាត់បាក់ទឹកចិត្តខ្លាំងមែនទែនពីព្រោះថាអត់មានទីផ្សារលក់ចេញទេព្រោះត្រីធំហើយតម្លៃរបស់វាក៏ខ្ពស់ចឹងវាពិបាកលក់ដូរមែនតើហើយណាមួយទីតាំងកសិដ្ឋានរបស់គាត់នឹងវាឆ្ងាយអញ្ចឹងអត់មានឡានម៉ូយត្រីណាគេមកដឹកត្រីតែមកអញ្ចឹងទេពីពោះពីមុនគឺគាត់អញ្ចឹងត្រីចម្រុះ4-10មុខអីពេលដែលគេមកទិញត្រីគឺគេបានច្រើនមុខក្នុងកំឡុងពេលតែមួយអញ្ចឹងគាត់ប្រុងនឹងបោះបង់របរមួយនឹងចោលក៏ប៉ុន្តែនៅក្នុងកំឡុងឆ្នាំ2012ទៅ2014ហ្នឹងគាត់ក៏ចាប់ផ្ដើមប្រើប្រាស់បណ្ដាញសង្គមដើម្បីធ្វើការផ្សព្វផ្សាយហើយហៅអ្នកសារព័ត៌មានតូចធំនៅក្នុងប្រទេសថៃនឹងមកធ្វើការផលិតជាវីដេអូសម្ភាសន៍គាត់ទៅដែលធ្វើឲ្យប្រជាជនថៃនឹងចាប់ផ្ដើមដឹងថាអូតំពុតទៅត្រីទំនេលដែលគេលក់នៅតាមផ្សារនឹងក៏គេមានអ្នកចិញ្ចឹមដែរអញ្ចឹងគាត់ប្រកាសសូមឲ្យមានការគ្រប់គ្រងហើយចាប់ពីពេលនឹងមកទៅធ្វើឲ្យកំណើនអ្នកដែលចាប់ផ្ដើមញ៉ាំត្រីទំនេលនៅក្នុងប្រទេសថៃនឹងបានកើនឡើងហើយគេក៏ដឹងថាអូត្រីទំនេលដែលលក់នៅតាមទីផ្សារមិនមែនជាត្រីទំនេលដែលរោគពីតលេសុតសាទេហើយមានអ្នកចិញ្ចឹមនៅក្នុងប្រទេសរបស់គេហើយមួយវិញទៀតគឺគេលើកទឹកចិត្តឲ្យគាត់ចិញ្ចឹមពីព្រោះថាដើម្បីរក្សាឬក៏អភិរក្សពូជត្រីទាំងអស់ហ្នឹងគេក៏ទៅចាប់ផ្ដើមធ្វើការពង្រីកទៀតដោយសារតែមានការគ្រប់គ្រងហើយមានការបញ្ជាទិញច្រើនហើយបច្ចុប្បន្ននៅក្នុងបរិវេណដីរបស់គាត់ចំនួន2000ไร่ប្រហែលជា300ហិកតាជាងហ្នឹងគឺគាត់ចិញ្ចឹមត្រីទន្លេសុទ្ធតែម្ដងពីព្រោះថាគាត់ជាអ្នកចិញ្ចឹមធំជាងគេអញ្ចឹងគាត់ត្រូវទៅធានាផ្គត់ផ្គង់ទៅកាន់ទីផ្សារធ្វើយ៉ាងណាអាចប្រដាប់ប្រដាក់គ្នាផ្គត់ផ្គង់បានជារៀងរាល់ថ្ងៃហើយទៅតាមទំហំដែរទីផ្សារគេចង់បានអញ្ចឹងគាត់អាចផ្គត់ផ្គង់បានពេញមួយឆ្នាំបងប្អូនអត់មានរដូវទេហើយគាត់បានហើយនិយាយថានៅក្នុងមួយខែបើគិតជាមធ្យមគឺគាត់អាចចាប់ត្រីនឹងលក់បានចន្លោះពី20ទៅ30តោនក្នុងមួយខែហើយត្រីរបស់គាត់គឺមិនមែនតែធំទាំងអស់ទេគឺគាត់ចាប់ទៅតាមតម្រូវការរបស់ម៉ូយរបស់គាត់ដែរដែលគាត់បាននិយាយថាត្រីនឹងប្រសិនបើទុកកាន់តែធំគឺវាលក់បានកាន់តែថ្លៃនៅក្នុងនឹងចំពោះត្រីដែលវាមានទំហំចាប់ពី2គីឡូឡើងទៅក្នុង1គីឡូគឺតម្លៃ140បាតត្រីដែលមានទំងន់3គីឡូឡើងទៅ1គីឡូ160បាតត្រីដែលធំបំផុតមានថាចាប់ពី4គីឡូឡើងទៅគឺតម្លៃ180បាតហើយមួយវិញទៀតបច្ចុប្បន្នក៏មានកសិករផ្សេងៗទៀតដែរដែលមករៀនសូត្រពីបច្ចេកទេសនៅក្នុងការចិញ្ចឹមការបង្កាត់ពូជពីគាត់ហើយគាត់បើកចិត្តទទួលយកពួកគាត់ពីព្រោះថាគាត់រាល់ថ្ងៃនេះគឺគាត់អាចផ្គត់ផ្គង់ទីផ្សារបានទេហើយមិនត្រឹមតែផ្គត់ផ្គង់ទីផ្សារក្នុងប្រទេសថៃទេគាត់ក៏នាំចេញមកកាន់ប្រទេសជិតខាងយើងដែរប្រហែលជាប្រទេសយើងផងហើយនិងប្រទេសផ្សេងៗទៀតអញ្ចឹងនេះហើយគឺជាដើមចមនៃការចិញ្ចឹមត្រីត្រូនេដែលយើងអត់ដឹងទេពីមុនមកថា
មានអ្នកចិញ្ចឹមប៉ុន្តែនៅថៃគឺគេសង្ឃឹមចិញ្ចឹមឡើងជិត20ឆ្នាំមកហើយចាអរគុណ